ជំរាបសួរខ្ញុំឈ្មោះអុកសវណ្ណារីត្រាប់តាមលោកយាយរស់ស្រីសធាអឺបាត់ដងជ្រោះទឹកភ្នែកចាសសូមអរគុណជ្រួងឆ្លួននឹងថ្មតាបៃដូចវាចាអូនសួរទៅបងសំដីមួយមិនបងឆ្លើយម៉ែខ្នងសែងក្បាំងមានបងតើទៅហើយតាច្រែក